ระจุมเรื่องเปรงขมายเพียมวยเรื่องบรอจิกกระดามกำนัดจำนำดอกสรองเจงปีกัมพูชาสริยาเล็กปรำปีปรำใบปรำบุญชนะมวยป้อนปรำบุญรอยสามสับปรำบุญตมปัวปีรอยหาสับปรำปีเรียบเรียงดอยออกหญ้าปรัชญาทะปันใดช่างฟังยินเรื่องบรอจิกกระดามในเตียนมวยแถមានបារោះប្តីប្រពន្ធមានកូនប្រុសមួយកូននោះអាយុបាន12ឆ្នាំមេដាស្លាប់ទៅនៅតែឪពុកពុះម៉ាយឪពុកក៏ធ្វើរបរលក់ដូរតែពីអ្នកនឹងកូនលក់មិនដាច់រឹតតែក្រទៅក្រទៅក្រោយមកឪពុកអនិច្ចកម្មទៅទៀតនៅតែកូនម្នាក់ឯងរក្សាផ្ទះសំបែងឪពុកស្លាប់ទៅបាន5ថ្ងៃក៏មកពន្យល់សពថាកូនឯងក្រលំបាកណាស់យើងជាឪពុកគ្មានរបស់អ្វីនឹងឲ្យទេដូច្នេះឲ្យកូនទៅជីកក្តាមនៅក្រោមខ្ទមអ្នកតានេះទឹះឯសានផ្ទះជើងយកទៅលក់ចិញ្ចឹមជីវិតរៀងរាល់ថ្ងៃចោះវេលាព្រឹកឡើងកាលណាឲ្យកូនទៅជីកយករាល់ថ្ងៃកំខានលុះភ្លឺច្បាស់កូននោះភ្ញាក់ឡើងចាំជាក់នៅនិមិត្តសពគ្រប់ក៏ចាប់យកចបដើរតម្រង់ទៅខ្ទមអ្នកតាជីកទៅឃើញក្តាមមួយប្រកបមែនរួចយកក្តាមនោះទៅលក់ឲ្យអ្នកផ្សារអ្នកផ្សារក៏ទិញយកបារោះនោះបានប្រាក់ហើយត្រឡប់មកវិញថ្ងៃក្រោយវេលាប្រាក់បារោះទៅជីកក្តាមនៅកន្លែងដដែលនោះបានក្តាមមួយយកទៅលក់ឲ្យអ្នកផ្សារគេក៏ទិញទៅទៀតបារោះត្រឡប់មកផ្ទះវិញនៅទីនោះមានមហាសេដ្ឋីម្នាក់មានកូនស្រីក្រមុំច្រើនកូនស្រីបងបងទាំងប៉ុន្មានមហាសេដ្ឋីរៀបឲ្យមានប្តីអស់នៅតែកូនស្រីពៅម្នាក់ឈ្មោះនាងពៅប្រកែកមិនព្រមយកប្តីសំបីមហាសទ្ធិជាឪពុកបង្ខំឲ្យមានប្តីម្តេចបណ្ដាក៏នាងមិនព្រមរីឯបារោះនោះលុះថ្ងៃក្រោយទៅជីកក្តាមនៅកន្លែងណាត់ដែរបានមួយទៀតហើយកាន់យកទៅលក់នាងពៅកូនក្រមុំមហាសទ្ធិបានឃើញក៏ហៅមកសួរថាអ្នកកំឡោះយួរក្តាមទៅណាបារោះនោះជំរាបថាខ្ញុំយកទៅលក់នាងពៅក៏ទិញហើយនាងប្រាប់ថាពីថ្ងៃនេះទៅបើអ្នកបានក្តាមកុំលក់ឲ្យអ្នកណាត្រូវយកមកលក់ឲ្យខ្ញុំរាល់ថ្ងៃកំខានណែទៅជាយ៉ាងនេះដោយនាងនោះមានចិត្តប្រតិព័ទ្ធនឹងបារោះនោះណាស់តែអ្នកនោះមិនដឹងខ្លួនទេបារោះនោះបានប្រាក់ហើយត្រឡប់មកផ្ទះវិញថ្ងៃក្រោយបារោះនោះទៅជីកក្តាមនៅនឹងកន្លែងដដែលទៀតរួចយកមកលក់ឲ្យនាងពៅនោះរាល់រាល់ថ្ងៃនាងពៅក៏ចេះតែទទួលទិញយកក្តាមមិនដែលខានហើយមានចិត្តរឹតតែស្រឡាញ់បារោះនោះខ្លាំងឡើងក៏ធ្វើរឹកពីកិរិយាឲ្យបរោះនោះដឹងបរោះនោះដឹងជាក់ថានាងស្រឡាញ់ខ្លួនប្រកបតែដោយពិចារណាថាសពថ្ងៃនេះខ្លួនជាអ្នកក្រីក្រលំបាកណាស់ហើយកំព្រាផងក៏មិនហ៊ាននិយាយថាម្តេចឡើយចំណែកបងស្រីស្រីប៉ុន្មានអ្នកបានឃើញនាងទៅជាប្អូនធ្វើរឹកពីកិរិយាស្រឡាញ់បរោះលោកក្តាមនោះពុនពេកក៏នាំគ្នាទៅជម្រាបមហាសេដ្ឋីជាមេត្តាមេត្តានាងពៅជាប្អូនធ្វើរឹកពីស្រឡាញ់បារោះជីកក្តាមនោះក្រៃពេកបារោះនោះបានក្តាមយកមកលក់ឲ្យតែនាងពៅឯនាងពៅចេះតែទទួលទិញរាល់តែថ្ងៃរួចធ្វើរឹកពីកិរិយាស្រឡាញ់បារោះនោះណាស់ទោះបីខ្ញុំទាំងអស់គ្នានិយាយទូមានទៅម្ដេចក៏មិនស្ដាប់មិនតាមរឹតតែធ្វើខ្លាំងសទ្ធិជាបិតាមេដាឮដូច្នោះខឹងច្រឡោតហៅឲ្យនាងពៅមកជាបន្ទោសខ្មាស់តេះដៀថាហងនេះជាមនុស្សរឹងត្អឹងទៅទឹងនឹងចិត្តមេដាបៃតាអញឲ្យមានប្តីទៅមនុស្សមានទ្រព្យសម្បត្តិហងឯងប្រកែកព្រមយកឥឡូវហងឯងស្រឡាញ់មនុស្សកំសត់លក់តែក្តាមវិញហងឯងនេះអាក្រក់ណាស់ច
ុះចេញពីផ្ទះអានិឆាប់ទៅយកអាកំសត់លោកក្ដាមនោះចោះចាប់ពីថ្ងៃនេះទៅហងឯងក៏មកឡើងផ្ទះអញសំបីតែនៅក្នុងភូមិក៏ចូលមិនបានអញកាត់កាលចោលហើយចំណែកមេដាក៏កាត់ចិត្តមិនដាច់ពីកូនពៅក៏លបវិចរបស់ស្រាលស្រាលដែលមានតម្លៃឲ្យនាងពៅជាកូននាងពៅក៏សំពះលាមេដាយកបង្វេចដែរមេដាឲ្យនោះចុះចាញ់ពីផ្ទះសំដៅទៅផ្ទះបរោះលោកក្ដាមនិយាយពីរឿងដែរមេដាខឹងបណ្ដឹងសពគ្រប់ប្រាប់បរោះនោះបរោះនោះបានស្ដាប់ហើយក៏ឆ្លើយតបថាសពថ្ងៃខ្លួនខ្ញុំនេះក្រីក្រជាទីបំផុតហើយកំព្រាតែម្នាក់ឯងផងនាងត្រឡប់ទៅវិញចុះខ្ញុំមិនហ៊ានទទួលយកនាងទេខ្ញុំខ្លាចមហាសិទ្ធិជាបិតានាងចាប់ទោសយកខ្ញុំទៅសម្លាប់នាងពៅតបថាខ្ញុំមិនទៅវិញទេស៊ូស្លាប់នឹងអ្នកហើយបរោះនោះសួរថាបើដូច្នោះយើងគិតដូចម្ដេចនាងពៅឆ្លើយថាបើអ្នកគិតឃើញយ៉ាងណាខ្ញុំទទួលតាមយកទាំងអស់បរោះនោះនាំនាងពៅចេញចោលផ្ទះទៅនៅស្រុកក្រៅហើយធ្វើផ្ទះមួយខ្នងសម្រាប់លោកប្រកឡើងមកជីក្ដាមនៅដដែលយកទៅលក់ដូចថ្ងៃមុនទៀតបានប្រាក់ហើយទិញវត្ថុផ្សេងផ្សេងផ្ញើប្រពន្ធហើយប្រព្រឹត្តយ៉ាងនេះជាច្រើនថ្ងៃហើយតែជាស្រីគ្រប់លក្ខនាងពៅនោះក៏ប្រណិប័តប្ដីមិនឲ្យតោះចិត្តវេលាយប់ចូលដំណេកនាងពៅនិយាយនឹងប្ដីថាខ្ញុំសូមចិត្តប្ដីតាំងពីថ្ងៃនេះតទៅសូមអ្នកគង់ទៅជីក្ដាមទៀតឡើយព្រោះប្រាក់កាសយើងមានច្រើនហើយបើអ្នកចង់ទិញរបស់អ្វីអ្វីក៏ទិញតាមចិត្តអ្នកចោះប្តីមិនព្រមតាមលុះត្រឹកឡើងប្តីកាន់ចបទៅជីកក្ដាមប្រពន្ធឃើញដូច្នោះក៏លោកតាមទៅមើលដល់ទីកន្លែងឲ្យឃើញច្បាស់មិនឲ្យដឹងលុះឃើញច្បាស់ហើយក៏ត្រឡប់មកផ្ទះវិញចំណែកប្តីជីកបានក្ដាមហើយយកទៅលក់រួចទិញម្ហូបចំណីផ្ញើប្រពន្ធថ្ងៃស្រោចប្តីទៅកាប់អុសក្នុងព្រៃឆ្ងាយនឹងបើឃើញប្តីទៅរកអុសក៏កាន់ចបទៅជីករំលើងនៅកន្លែងដែលប្តីជីកក្ដាមនោះអស់រួចត្រឡប់មកផ្ទះដាំបាយធ្វើម្ហូបចំណីទុកឲ្យប្តីបរិភោគថ្ងៃល្ងាចទៅជាប្តីមកពីព្រៃក៏បរិភោគបាយជាមួយគ្នាលុះព្រឹកឡើងប្តីកាន់ចបទៅជីកក្ដាមទៀតឃើញទីកន្លែងនោះធ្លុះធ្លាយអស់រលីងរលត់ឆាក់ឆាយអស់ហើយក៏បានឃើញសម្បកក្ដាមមួយធំផ្លែកស្ងួតស្អាតដូចជាហាលថ្ងៃយូរហើយអ្នកនោះក៏កាន់សម្បកក្ដាមយកមកទុកក្រោមផ្ទះមិនបានប្រាប់ភរិយាឲ្យដឹងទេភរិយាក៏សួរប្តីថាបីម្ដេចហើយលុះវេលាយប់ចូលដំណេកនាងពៅកាន់ប្រាក់របូតពីដៃជ្រុះមួយណែនទៅក្រោមផ្ទះធ្លាក់ទៅក្នុងសំបកក្ដាមនោះនាងមិនហ៊ានប្រាប់ប្តីឲ្យដឹងដោយគិតថាចាំព្រឹកភ្លឺច្បាស់ឡើងសឹមទៅយកប្រាក់នោះទុកវិញលុះព្រឹកឡើងនាងចុះពីផ្ទះទៅយកប្រាក់មួយណែនដែលធ្លាក់នោះស្រាប់តែឃើញប្រាក់ណែនពេញសំបកក្ដាមនាងអរណាស់យកមកឲ្យប្តីប្តីសួរថានាងបានប្រាក់ពីណាច្រើនម្ល៉េះនាងពៅជម្រាបប្រាប់ប្តីថាការប្រយុទ្ធមិញខ្ញុំកាន់ប្រាក់ដើម្បីយកទៅទុកខាងក្នុងក៏របូតមួយណែនពីដៃធ្លាក់ទឹកក្នុងក្រោមផ្ទះខ្ញុំពុំបានចុះទៅយកពីព្រោះគិតថាផ្ទះនៅឆ្ងាយពីគេគ្មានអ្នកណាដឹងឬឃើញចាំត្រឹកច្បាស់សឹមចុះទៅយកលុះប្រាក់ឡើងខ្ញុំចុះទៅស្រាប់តែឃើញប្រាក់ណែនពេញសំបកក្ដាមខ្ញុំក៏យកមកជូនអ្នកប្តីមានអំណរពុនប្រមាណហើយនិយាយប្រាប់ប្រពន្ធថាពីថ្ងៃនេះតទៅបងឈប់ជីកក្ដាមហើយប្រពន្ធអរណាស់រាល់តែវេលាយប់អ្នកទាំងពីរអ្នកប្តីប្រពន្ធនាំគ្នាទម្លាក់ប្រាក់ទៅចំសំបកក្ដាមធំត្រឹកឡើងចុះទៅមើលឃើញប្រាក់ពេញសំបកក្ដាមនោះក៏យកមកទុករៀងរាល់ថ្ងៃទើបទម្លាក់ប្រាក់រៀឡើងត្រឹកឡើងឃើញប្រាក់រៀទើបទម្លាក់ប្រាក់ណែនត្រឹកឡើងឃើញប្រាក់ណែនទើបទម្លាក់គ្រឿងមាសពេជ្រត្រឹកឡើងឃើញគ្រឿងមាសពេជ្រពេញសំបកក្ដាម
អ្នកទាំងពីរប្រព្រឹត្តយ៉ាងនេះមួយឆ្នាំមានមាសប្រាក់គ្រឿងប្រដាប់ប្រើប្រាស់ច្រើនណាស់រាប់មិនអស់ទើបប្រឹក្សាគ្នាថាយើងមានប្រាក់មាសនិងគ្រឿងប្រដាប់ច្រើនម្ល៉េះតើយើងបានអ្វីនឹងទុកទាំងអស់នេះលោកគិតហើយក៏នាំគ្នាយកប្រាក់និងគ្រឿងមាសពេជ្រទាំងអស់ទៅជីកកប់ទុកច្រើនណាស់ឡើយលោកក្រោយពីនោះមកទាំងពីរអ្នកប្តីប្រពន្ធក៏នាំគ្នាទៅសួរមហាសេដ្ឋីជាមេដាបៃតាទៅដល់បងស្រីទាំងអស់បានឃើញជេរថាមេចៅចង្រៃឯងនាំប្តីកំសត់លក់តែក្តាមមករកអ្វីហងឯងបានលឺឬទេលោកឪពុកបណ្ដិញកាត់កាលចៅហើយសំបីតែនៅក្នុងភូមិក៏លោកមិនហាមឲ្យចូលដែរមេចង្រៃឯងចាញ់ពីភូមិមកឆាប់នាងពៅឆ្លើយថាបងឯងទាំងអស់កុំមើលងាយខ្ញុំខ្ញុំមកនេះដើម្បីសួរមេដាបៃតាព្រោះលោកមានគុណលើខ្ញុំខ្ញុំមិនមកសុំទ្រព្យសម្បត្តិលោកទេសម្បត្តិបងឯងទាំងអស់ក៏ខ្ញុំមិនសុំដែរខ្ញុំមកមើលទ្រព្យសម្បត្តិបងទាំងអស់មានប៉ុណ្ណេះខ្ញុំមិនកោតមិនព្រឺឡើយសំបីតែរួមជើងខ្ញុំក៏វាមិនព្រឺផងបងទាំងអស់ខឹងណាស់ជេរប្រតិចថាហងឯងនេះអួតណាស់អញមិនជឿទេនាងពៅថាបើមិនជឿភ្នាល់គ្នាចោះបងទាំងនោះថាភ្នាល់ដោយម្ដេចនាងពៅថាឲ្យបងទាំងអស់រាប់ប្រាក់ឲ្យខ្ញុំមើលឲ្យអស់ក្នុងមួយថ្ងៃបើរាប់អស់ខ្ញុំបែងចែកឲ្យរាល់គ្នាបើរាប់មិនអស់ខ្ញុំមិនឲ្យទេតែខ្ញុំយល់ថាកុំថាឡើយរាប់មួយថ្ងៃទូរាប់ពីរបីថ្ងៃក៏មិនអស់ដែរបងទាំងនោះក៏ឆ្លើយថាអញព្រមតែរាប់តែហងកុំកុហកអញវាយហងសម្លាប់នាងពៅប្រាប់ថាតាមចិត្តបងបងនាំគ្នាទៅរាប់ប្រាក់នាងពៅរាប់តាំងពីព្រឹកដល់ល្ងាចមិនអស់ក៏នាំគ្នាត្រឡប់មកផ្ទះវិញជំរាបសិទ្ធីមេដាបិតាថានាងពៅជាប្អូនវាអួតថាខ្លួនមានប្រាក់ច្រើនខ្ញុំទាំងអស់មិនជឿហើយថាបើមិនជឿទេឲ្យទៅមើលផ្ទះវាចោះខ្ញុំទាំងអស់គ្នាក៏ទៅមើលឃើញវាមានប្រាក់ច្រើនមែនក៏ភ្នាល់នឹងវាថាបើខ្ញុំទាំងអស់គ្នារាប់ប្រាក់វាមួយថ្ងៃមិនអស់ខ្ញុំនឹងចែកគ្នាចោះបើរាប់មិនអស់វាមិនឲ្យទេទោះខ្ញុំទាំងអស់គ្នាចាប់រាប់តាំងពីព្រឹកតល្ងាចក៏មិនអស់ប្រាក់វាបានជាត្រឡប់មកជម្រាបមេតាបៃតាសូមជ្រាបមហាសេដ្ឋីក៏បានចាត់ក្រុមតាឲ្យទៅមើលប្រាក់នាងពៅឲ្យជាច្បាស់នាងពៅក៏នាំទៅមើលគ្រប់កន្លែងក្រុមការទាំងនោះបានឃើញប្រាក់នាងពៅមានច្រើនប្រកបមែនក៏ត្រឡប់មកជម្រាបមហាសេដ្ឋីតាមដំណើរសពគ្រប់មហាសេដ្ឋីបានជ្រាបមានចិត្តត្រេកអរណាស់ក៏ចាត់បម្រើឲ្យហៅនាងពៅនិងកូនប្រសាមកប្រាប់ថាកូនឯងមកនៅជាមួយនឹងមេដាបេដាវិញចោះទៅមហាសិទ្ធិបង្កប់ក្រុមការឲ្យកេនរតេសក្របីគោជាច្រើនទៅដឹកជញ្ជូនប្រាក់និងទ្រព្យសម្បត្តិនាងពៅយកមកទុកទាំងអស់ដាក់លើផ្ទះពីពេញល្វែងមហាសិទ្ធិឃើញប្រាក់នាងពៅច្រើនមែនមានអំណរពន់ប្រមាណក៏សរសើរថាកូនអញនេះពេញជាអ្នកមានបុណ្យអំណើតទៅនេះកូនទាំងពីរនឹងបានជាសិទ្ធិដំណរវងពុំខានឯការដែលបេណាខឹងបណ្ដិញគោនោះអ្នកគុំប្រកាន់ខឹងនឹងបៃតានាងពៅនិងប្តីក៏នៅផ្ទះជាមួយមេដាបៃតាដូចដើមវិញចំណែកបងស្រីទាំងប៉ុន្មានក៏កោតខ្លាចនាងពៅនិងប្អូនថ្លៃនោះណាស់លោកមហាសិទ្ធិជាបៃតាទទួលមរណភាពទៅពេលលីណាប្តីនិងនាងពៅភរិយាក៏នាំគ្នាឡើងជាសិទ្ធិជំនួសបៃតាតទៅគតិសម្រាប់អប់រំពិចារណានៅក្នុងរឿងឈើពុកកុំដាក់គូតអង្គុយ